បាទស្រីអស់គ្នាបាទអូថ្ងៃនេះខ្ញុំឥឡូវខ្ញុំកំពុងនៅអាស្អីគេទីអប់រំយុវជនកីឡានេះខ្ញុំមកថ្ងៃនេះខ្ញុំបដងសញ្ញាបត្រខ្ញុំគឺប្រឡងចេញយូរអត់ដែរបានមកយកតែឥឡូវខ្ញុំមកយកទៅទុកប្រើការថ្ងៃក្រោយដល់ថ្ងៃណាគ្នាឥឡូវខ្ញុំដកហើយណានៅគេពេញអាក្រដាស់នេះទុកសិនហើយទីទៀតបានខ្ញុំត្រូវទៀតបានត្រូវចូលទៅយកនៅក្នុងចាំប្រហែល10នាទីទៅនៅពេលនឹងអស់នៅពេលដែលដកសញ្ញាបត្រនឹងគឺខ្ញុំអត់ហ៊ានថតច្រើនទេព្រោះថានៅក្នុងកន្លែងនេះគេអត់ចង់ឲ្យប្រើកាមេរ៉ាទេអញ្ចឹងហើយក៏ខ្ញុំចេញពីដកហើយខ្ញុំទៅថយម្ខាងលេងទៅបាទសួស្ដីអ្នកនរឥឡូវនេះខ្ញុំចេញពីដកសញ្ញាបត្រអីចៃប្រឡងចេញតាំងពី2016ឥឡូវខ្ញុំដកបានហើយនៅ2019អញ្ចឹងរយៈពេល3ឆ្នាំអញ្ចឹងសម្រាប់ថាអ្នកដែលគាត់ទំតែប្រឡងអញ្ចឹងខ្ញុំរីកកំពុងថាគួរដកលឿននៅកំទុកយូរពេកព្រោះថាកាលណាពួកប្រឡងមួយឆ្នាំវាទៅមួយឆ្នាំតិនន័យវាឡើងមួយឆ្នាំមួយឆ្នាំហ្នឹងនេះវាច្រើនព្រោះបើយើងប្រឡងចេញហើយដល់2016អញ្ចឹង2017យើងអាចដកបានអញ្ចឹងយើងគួរទៅដកទៅកំទុកពីយូរពេកព្រោះថាតែតទុកគេចេញនៅមួយឆ្នាំមួយឆ្នាំទៅមួយឆ្នាំទៀតទៅវាអាចនឹងថាវាពិបាករហូតដល់ពេលអញ្ចឹងទៅយើងគួរតែទៅដកឲ្យលឿនទៅដូចខ្ញុំទៅដកថ្ងៃនេះហើយព្រោះខ្ញុំប្រឡង2016ឥឡូវខ្ញុំចេញមក3ឆ្នាំហើយអញ្ចឹងទី12គាត់គួរតែធ្វើតាមខ្ញុំទៅអត់ខុសទេហើយបើយើងចង់ដកនេះដំបូងយើងគ្រាន់តែ copy អ្នកបច្ចៈទី12អាការប្រឡងទី2ហ្នឹងគាត់ថាមិនអាសិនទេគេថាអ្នកតាគេបច្ចៈគាត់ថាយើងអាចធ្វើការបានគាត់ថាវាមិនសិនយើងអាចយក copy ហ្នឹងទៅមកច្បាប់ទៅហើយយើងយកទៅឲ្យគេនៅខាងនោះទៅតោះមកគាត់ឲ្យក្រដាស់ថាប្រកាន់ដៃយើងពេញរបស់យើងមួយរបស់គាត់មួយយើងពេញទៅហើយយើងចាំមកស្ទូទៅគាត់នឹងបើកដកឲ្យយើងហីហ្នឹងហើយឥឡូវខ្ញុំកំពុងតែនៅត្រូវខាងបាទមើលទេសភាពខាងក្រោយយោបាទមើលជួយជួយកាន់ទេសភាពក្រោយយោបាទខប់អើយយកទៅខ្ញុំខានមកទីនេះយូរក្តៅណាស់អ្នកនរគ្នាអ្នកនរដែរខ្ញុំក្តៅប៉ុណ្ណាហ្នឹងហើយអ្នកនរប្លុកថ្ងៃនេះគឺអត់មានអីច្រើនទេតែខនថាយាយអំពីដែលថាធីបតិចតួចអ្នកណាអំពីដែលការសម្រាប់អ្នកគាត់ទៅទៅប្រឡងចប់ទី2ជឺក៏មិនតាន់ប្រឡងគឺគាត់មើលវីដេអូនេះគាត់អាចនឹងដឹងថាគាត់តែធ្វើគាត់តែធ្វើមិញទៅពេលដែលគាត់ទៅប្រឡងហើយដកសញ្ញាបត្រអីមិញអាហ្នឹងគាត់នៅវីដេអូវាខ្លីប៉ុណ្ណឹងឯងអញ្ចឹងអរគុណសម្រាប់ការតាមដានទស្សនានៅវីដេអូមួយនេះអញ្ចឹងចាំជួបគ្នានៅវីដេអូមួយទៀតបាយបាយ